សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី7ខែឧសភាឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះបណ្ដាញទូរទស្សន៍សំខាន់សំខាន់របស់សហរដ្ឋអាមេរិកបដិសេធបំព្រមផ្សាយការឃោសនារបស់ប្រធានាធិបតីដូណាល់ត្រាំប្រទេសបារាំងព្រមព្រៀងរៀបចំការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃអាទិត្យនេះក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានកំណត់អត្តសញ្ញាណទាហានពិសេសអាមេរិកម្នាក់ដែលបានស្លាប់នៅក្នុងប្រទេសសូម៉ាលីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីអតីតខ្មែរក្រហមនៅអន្លង់វែងខ្លាចមានសង្គ្រាមក្រោយការបោះឆ្នោតខណៈត្អូញត្អែរពីកង្វះខាតទឹកភ្លើងហើយនឹងសេចក្តីរាយការណ៍អំពីការដ្ឋានសាងសង់ងើបឡើងជាសមរភូមិខាងនយោបាយមុនពេលការបោះឆ្នោតឃុំសង្កាត់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនដាបណ្ដាញទូរទស្សន៍ជាតិជាច្រើនរបស់សហរដ្ឋអាមេរិកដូចជា ABC, CBS, NBC និង CNN បានបដិសេធបំព្រមផ្សាយការឃោសនារបស់ប្រធានាធិបតីដូណាល់ត្រាំដែលសរសើរពីសមិទ្ធផលនៃការកាន់តំណែងរយៈពេល100ថ្ងៃមុនដំបូងរបស់លោកការឃោសនាបង់ប្រាក់បានបង្ហាញអ្នកផ្សាយព័ត៌មានទូរទស្សន៍ល្បីៗទូទាំងប្រទេសជាតិដែលមានពាក្យថាព័ត៌មានមិនពិតនៅពីលើមុខរបស់ពួកគេលោកប្រធានាធិបតីដូណាល់ត្រាំបានប្រើប្រាស់ពាក្យព័ត៌មានមិនពិតចំពោះសេចក្តីរាយការណ៍ណាដែលបានរិះគន់លោកនិងរដ្ឋបាលរបស់លោកបណ្ដាញទូរទស្សន៍ទាំងនោះបានពោលអះអាងថាការឃោសនានេះជាការមិនត្រឹមត្រូវបណ្ដាញទូរទស្សន៍ CNN និង NBC បានប្រាប់ឲ្យដឹងថាពួកគេនឹងមិនផ្សព្វផ្សាយការឃោសនានេះទេប្រសិនបើព័ត៌មានមិនពិតនោះមិនត្រូវបានគេយកចេញទេនោះទូរទស្សន៍ខ្សែកាប CNN បានប្រាប់ឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថាបណ្ដាញព័ត៌មានមិនមែនជាព័ត៌មានមិនពិតទេហើយការឃោសនារបស់លោកត្រាំបានជាការមិនពិតលោកស្រីឡារ៉ាត្រាំដែលជាកូនប្រសាររបស់ប្រធានាធិបតីត្រាំនិងជាអ្នកពិគ្រោះយោបល់ខាងឃោសនានោះបាននិយាយថាដោយប្រឈមការឃោសនាមិនសមធ្វើអត្ថាធិប្បាយលំអៀងរបស់ពួកគេបណ្ដាញទូរទស្សន៍ CNN, ABC, CBS និង NBC ឥឡូវនេះបានជឿរើសរៀបរៀងការឃោសនារបស់យើងនេះជាសកម្មភាពនៃការទូតពាណិជ្ជដែលមិនធ្លាប់មានការពីពេលមុននៅក្នុងប្រទេសអាមេរិកដែលធ្វើឲ្យមានការព្រួយកង្វល់ដល់ពលរដ្ឋដែលស្រឡាញ់សេរីភាពព័ត៌មាននោះពួកអ្នកបោះឆ្នោតនៅក្នុងប្រទេសបារាំងបានប្រុងប្រៀបទៅស្ថានីយ៍បោះឆ្នោតនៅថ្ងៃអាទិត្យនេះដើម្បីបញ្ចប់អ្វីដែលពួកអ្នកសង្កេតការណ៍ពណ៌នាថាយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីដែលមានការឈ្លោះប្រកែកនិងការបែកបាក់បំផុតចាប់តាំងពីការបង្កើតសាធារណរដ្ឋទី5មកនៅថ្ងៃអាទិត្យនេះក៏អាចជាការកំណត់សង្កលនៃការចាប់ផ្ដើមមាគ៌ាថ្មីមួយសម្រាប់ប្រទេសបារាំងហើយនឹងទំនាក់ទំនងរបស់ខ្លួនជាមួយប្រទេសផ្សេងទៀតនៅអឺរ៉ុបដោយមិនគិតថាបេក្ខជនណាឈ្នះការស្ទង់មតិផ្លូវការពេលបញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតបានបង្ហាញថាលោកអេម៉ានុអែលម៉ាក្រុនបេក្ខជនកណ្ដាលនិយមបាននាំមុខយ៉ាងខ្លាំងដោយបានទទួលការគាំទ្រ 62% ហើយលោកស្រីឡាប៉ែនបេក្ខជនជាតិនិយមប្រឆាំងជនអន្តោប្រវេសន៍បានទទួលការគាំទ្រ 38% យុទ្ធនាការរបស់លោកម៉ាក្រុនបាននិយាយកាលពីថ្ងៃសុក្រថាខ្លួនបានក្លាយជាជនរងគ្រោះនៃការលួចចូលក្នុងប្រព័ន្ធកុំព្យូទ័រដ៏ធំនឹងមានការសម្របសម្រួលគ្នាមួយដែលបាននាំឲ្យមានការលេចធ្លាយសារតាមអ៊ីមែលរបស់យុទ្ធនាការឃោសនាបោះឆ្នោតដែលមានទាំងឯកសារពិតនិងក្លែងក្លាយនៅលើបណ្ដាញព័ត៌មានសង្គមជម្រើសរបស់បេក្ខជនទាំងពីររវាងលោកម៉ាក្រុនបេក្ខជនកណ្ដាលនិយមមកពីគណៈបកឆ្វេងនិយមដែលគាំទ្រពាណិជ្ជកម្មនិងសហភាពអឺរ៉ុបនិងលោកសៃឡាប៉ែនដែលចង់ឲ្យបារាំងចេញពីសហភាពអឺរ៉ុបហើយនឹងបញ្ចប់ការហូរចូលជនអន្តោប្រវេសន៍ជាពិសេសមកពីប្រទេសកាន់សាសនាអ៊ីស្លាមក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានកំណត់អត្តសញ្ញាណទាហានពិសេសអាមេរិកាំង Navy Seal
ែលត្រូវគេសម្លាប់ខណៈដែលប្រយុទ្ធជាមួយក្រុមជនសកម្មប្រយុទ្ធអាសាបាបនៅក្នុងប្រទេសសូម៉ាលីនោះគឺលោកខៃមីលីខែនប្រធានកិច្ចប្រតិបត្តិការសង្គ្រាមព្រៃពិសេសលោកមីលីខែនអាយុ38ឆ្នាំនៅទីក្រុងហ្វាម៉ោតនៃរដ្ឋមែនបានស្លាប់កាលពីថ្ងៃព្រហស្បតិ៍នៅពេលដែលយន្តហោះសហរដ្ឋអាមេរិកបានឋិតនៅក្រោមការបាញ់ប្រហារខណៈដែលទម្លាក់ទៅហ៊ានសូម៉ាលីនៅតំបន់សំខាន់សំខាន់ដែលឋិតនៅចម្ងាយ65គីឡូម៉ែត្រភាគខាងលិចរដ្ឋធានីម៉ូកាឌីស៊ូនេះតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារប្រទេសអាមេរិកលោកមីលីខែនជាទាហានអាមេរិកមុនដំបូងដែលបានស្លាប់នៅក្នុងសមរភូមិនៅក្នុងប្រទេសដែលហែកហួរដោយសង្គ្រាមចាប់តាំងពីការប្រយុទ្ធដល់ប្រឡាយនៅឆ្នាំ1993មកដែលជាការប្រយុទ្ធជំរុញឲ្យមានការផលិតខ្សែភាពយន្តមួយហៅថាការធ្លាក់ឧត្តមភាគយៈ Black Hawk មន្ត្រីយោធាសហរដ្ឋអាមេរិកបានប្រាប់ VOA ថាយ៉ាងហោចណាស់ទាហាន Navy Seal សហរដ្ឋអាមេរិក2នាក់និងអ្នកបកប្រែម្នាក់បានរងរបួសនៅក្នុងការវាយប្រហារនៅក្នុងភូមិ Baria នៃតំបន់ Afogye ភាគខាងលិចទីបញ្ជាការសហរដ្ឋអាមេរិកនៅទ្វីបអាហ្វ្រិកដែលទួតត្រាកិច្ចប្រតិបត្តិការយោធាសហរដ្ឋអាមេរិកនៅទ្វីបនោះបានប្រាប់ឲ្យដឹងថាកងទ័ពសហរដ្ឋអាមេរិកបានទទួលការវាយប្រហារក្នុងអន្លង់ពេលស្កាក់កម្មផ្ដល់ការប្រឹក្សានឹងជំនួយជាមួយសមាជិកកងទ័ពជាតិសូម៉ាលីមនុស្សយ៉ាងហោចណាស់ក៏34នាក់ដែរបានស្លាប់កាលពីថ្ងៃសៅរ៍ម្សិលមិញនៅពេលដែលរថយន្តក្រុងមួយគ្រឿងដែលដឹកសិស្សនិងគ្រូបង្រៀននៅក្នុងប្រទេសតង់ស៊ានីបានកន្លាប់នេះតាមការបញ្ជាក់របស់មន្ត្រីនៅក្នុងមូលដ្ឋានលោកឆលគុំបូមេបញ្ជាការប៉ូលីសនៅក្នុងតំបន់អារូសាបាននិយាយថាមនុស្ស4នាក់ទៀតបានរងរបួសនៅក្នុងគ្រោះថ្នាក់នោះរថយន្តនោះបានដឹកសិស្សនិងគ្រូបង្រៀនមកពីសាលាបឋមសិក្សា Luckin Vincent នៅតំបន់ Arusa ដើម្បីធ្វើការប្រឡងកាលពីថ្ងៃសៅរ៍ម្សិលមិញលោក Musa នាយកសាលានោះបាននិយាយថាសិស្សប្រុសចំនួន12នាក់និងសិស្សស្រីចំនួន17នាក់ស្ថិតនៅក្នុងចំណោមមនុស្សដែលបានស្លាប់ទាំងនោះពេញគឺជាតំបន់មួយដែលសម្បូរទៅដោយអតីតខ្មែរក្រហមកំពុងរស់នៅក្នុងភូមិកណ្ដាលក្រោមដែលស្ថិតនៅក្នុងឃុំអន្លង់វែងអតីតខ្មែរក្រហមបានត្អូញត្អែរពីការខ្វះខាតទឹកនិងភ្លើងសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃពួកគេបានស្នើឲ្យមេឃុំថ្មីដែលឈ្នះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះឲ្យដោះស្រាយបញ្ហាទាំងនេះជាបន្ទាន់ទន្ទឹមនឹងនេះផងដែរអតីតខ្មែរក្រហមបានបង្ហាញភាពភ័យខ្លាចថាមានសង្គ្រាមក្រោយការបោះឆ្នោតក្រោយពីមានការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងមានសង្គ្រាមប្រសិនបើគណបកប្រជាជនកម្ពុជាចាញ់ការបោះឆ្នោតនោះលោកសុននរិននៃ VOA រាយការណ៍ពីស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យដូចតទៅនេះហៅភូមិកណ្ដាលក្រោមតំបន់អតីតខ្មែរក្រហមមាន115កណ្ដាលក្រោមជាភូមិមួយស្ថិតនៅឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យដែលសម្បូរទៅដោយអតីតខ្មែរក្រហមកំពុងរស់នៅបើទោះជាស្ថិតនៅចម្ងាយប្រមាណ6គីឡូម៉ែត្រពីទីរួមស្រុកអន្លង់វែងក៏ដោយភូមិមួយនេះក៏ដូចជាភូមិជាច្រើនទៀតដែរក៏មិនទាន់មានភ្លើងអគ្គិសនីនិងទឹកសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនៅឡើយប្រជាពលរដ្ឋនៅក្នុងភូមិបានរអ៊ូរទាំជាបន្តបន្ទាប់ដោយសារបញ្ហាទឹកភ្លើងនេះហើយពួកគេចង់ឲ្យមេឃុំថ្មីដោះស្រាយបញ្ហាទាំងនេះប្រជាពលរដ្ឋដែលជាអតីតខ្មែរក្រហមមួយចំនួនក៏បានថ្លែងបារម្ភអំពីភាពភ័យខ្លាចថាមានសង្គ្រាមក្រោយថ្ងៃបោះឆ្នោតស្របពេលមានការថ្លែងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាប្រទេសនឹងមានសង្គ្រាមប្រសិនបើមិនបោះឆ្នោតជួនគណៈបកប្រជាជនកម្ពុជាកំពុងអង្គុយចងស្លឹកព្រាលសម្រាប់ធ្វើចន្លោះដុតអតីតខ្មែរក្រហមម្នាក់លោកស្រីផាត់រុនអាយុ65ឆ្នាំមានប្រសាសន៍ថាលោកស្រីបានចុះឈ្មោះបោះឆ្នោតរួចហើយតែលោកស្រីមិនបានដឹងថាតើអ្នកណាបានចុះឈ្មោះប្រកួតប្រជែងយកតំណែងមេឃុំអន្លង់វែងនោះទេលោកស្រីបានថ្លែងប្រាប់ VOA ថាលោកស្រីចង់ឲ្យមេឃុំថ្មីជួយបុកអណ្ដូងទឹកដើម្បីអាចឲ្យមានទឹកប្រើប្រាស់គ្រប់ពេលដោយសារបច្ចុប្បន្ននេះលោកស្រីបានទិញទឹកគេដឹកលក់តាមភូមិមួយកាដុងចំណុះប្រមាណ50លីត្រតម្លៃ5000រៀលខ្ញុំចង់ឲ្យជួយបុកដូងបុកអីព្រោះអត់មានទឹកថឹកអីគេប្រាំងឡើងពេញទីរហូតលោកស្រីបានថ្លែងបន្តថាអណ្ដូងទឹកមាននៅក្នុងភូមិប៉ុន្តែมันមានទឹកចេញសម្រាប់ប្រើប្រាស់នោះទេមួយវិញទៀតលោកស្រីចង់បានការតភ្ជាប់បណ្ដាញអគ្គិសនីចូលមកក្នុងភូមិសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃអតីតខ្មែរក្រហមរូបនោះបានមានប្រសាសន៍ទៀតថាលោកស្រីបានត្រៀមខ្លួនរួចជាស្រេចហើយសម្រាប់ការបោះឆ្នោតឃុំសង្កាត់
ៅថ្ងៃទី4ខែមិថុនាខាងមុខនេះប៉ុន្តែមិនទាន់សម្រេចចិត្តបោះឆ្នោតឲ្យគណៈបកណាមួយនោះទេអតីតខ្មែរក្រហមមួយរូបទៀតលោកស្រីប៊ូខនអាយុ61ឆ្នាំបានស្នើឲ្យអាញាធរជួយដោះស្រាយបញ្ហាភ្លើងទឹកដូចគ្នាដែរចង់បានភ្លើងឲ្យភ្លឺមិនអត់មានអីប្រើផងរងឹតចឹងយប់ឡើងលោកស្រីក៏បានបញ្ជាក់ថាលោកស្រីមិនទាន់សម្រេចចិត្តថានឹងបោះឆ្នោតឲ្យគណៈបកណានោះទេចាដល់ថ្ងៃនោះឯងបានសម្រេចលោកអត់ទាន់មានសម្រេចចិត្តទៅគណៈបកណាទេចំណែកអតីតខ្មែរក្រហមម្នាក់ទៀតលោកស្រីអ៊ួនរឿនអាយុ60ឆ្នាំមានប្រសាសន៍ថាលោកស្រីចង់បានទីផ្សារកសិផលដោយលោកស្រីបានត្អូញត្អែពីតម្លៃស្រូវនិងដំឡូងលក់មិនបានខ្ពស់នោះទេស្រូវក៏ថោកដំឡូងក៏ថោកមិនបានតម្លៃអីផងចង់ឲ្យមានតម្លៃទៅមុខទៀតហើយនេះឃុំថ្មីជួយអតីតខ្មែរក្រហមទាំងនោះក៏បានបង្ហាញក្តីបារម្ភថាពួកគេមិនចង់ឃើញមានសង្គ្រាមនៅក្រោយការបោះឆ្នោតនោះទេដោយសារពួកគេធ្លាប់ឆ្លងកាត់ឆ្អែតឆ្អន់រួចមកហើយលើតាមរយោតាមអីគេនិយាយតាមព័ត៌មានដល់ពេលទៅចេះខ្លាចតាហ៊ាននិយាយទេចំណែកអ្នកស្រីចនកឹមឈុនអាយុ29ឆ្នាំនិងជាកូនអតីតខ្មែរក្រហមមួយរូបមានប្រសាសន៍ថាអ្នកស្រីបានសម្រេចចិត្តរួចហើយក្នុងការជ្រើសរើសគណៈបកនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនេះអ្នកស្រីបន្តថាអ្នកស្រីចង់បានមេឃុំមិនប្រព្រឹត្តអំពើពុករលួយនិងជួយប្រជាពលរដ្ឋបញ្ហាទឹកនិងភ្លើងក៏ជាតម្រូវការចាំបាច់ដែលអ្នកស្រីចង់ឲ្យអាជ្ញាធរដោះស្រាយឲ្យបានឆាប់ខាងនោះហ្នឹងឯងពលរដ្ឋថ្ងៃបញ្ចូលអគុយមួយថ្ងៃបញ្ចូលថ្ងៃបញ្ចូលរាល់ថ្ងៃហើយទឹកអីទិញគេពីរថ្ងៃមកធុងពីរថ្ងៃមកធុងអ្នកស្រីបានថ្លែងប្រាប់ VOA ថាអ្នកស្រីនិងខ្មែរក្រហមនៅភូមិនេះភ័យខ្លាចនឹងសង្គ្រាមដែលអាចកើតឡើងក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថានឹងមានសង្គ្រាមប្រសិនបើគណៈបកប្រជាជនកម្ពុជាចាញ់ការបោះឆ្នោតខ្លាចតែសង្គ្រាមទៀតហ្នឹងឯងភ័យភ័យគេភ័យខ្លាចមានសង្គ្រាមទៀតហ្នឹងវាធ្លាប់រត់ឡើងឆ្អែតចេះតែខ្លាចទៅមើលទៅតាមព័ត៌មានមួយអីឃើញចឹងចេះតែខ្លាចអ្នកស្រីបានបន្តថាធ្លាប់ទៅរស់នៅជំរំនៅក្នុងប្រទេសថៃនៅពេលប្រទេសមិនទាន់មានសន្តិភាពដូច្នេះហើយនេះជាការភ័យខ្លាចមួយសម្រាប់អ្នកស្រីនៅពេលការបោះឆ្នោតខាងមុខភ័យខ្លាចទៅបើតែមានអញ្ចឹងទៀតទៅកូនទូចតែនឹងទៅប្លោះណាទៅកាលពីថ្ងៃទី20ខែមេសាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រមាណជាថ្មីទៀតថានៅពេលគណៈបកប្រជាជនកម្ពុជាកាន់អំណាចប្រជាពលរដ្ឋណាក៏អាចរស់នៅជាមួយបានហើយសន្តិភាពត្រូវបានធានាច្បាស់លាស់លោកបានថ្លែងបន្តថាប្រសិនបើគណៈបកផ្សេងឈ្នះការបោះឆ្នោតនោះសន្តិភាពមិនអាចធានាបាននោះទេនៅពេលដែលគណៈបព្វប្រយុទ្ធមិនកាន់អំណាចតើធានាប្រកាសថាសន្តិភាពនេះត្រូវបានធានាឬអត់បើការលាបពណ៌ការជេរប្រតិចការប្រមាថមេនីនៅតែបន្តកើតនៅក្នុងចំណោមមេដឹកនាំនិងអ្នកគ្រប់គ្រងរបស់ពួកគេនេះជាការដាស់តឿនមួយសម្រាប់ការបោះឆ្នោតនៅពេលខាងមុខតើបោះដើម្បីសន្តិភាពបន្តឬបោះដើម្បីសង្គ្រាមចំតុបទី2របស់គណៈបកសំរងស៊ីតែបានសម្រេចចិត្តចាក់ចេញពីគណៈបកប្រឆាំងមួយនេះដោយសារចំនួនផ្ទៃក្នុងលោកអមសំណាងដែលរស់នៅក្នុងភូមិខ្មែរក្រហមនិងជាកូនអតីតខ្មែរក្រហមដែរនោះមានប្រសាសន៍ថាការចាក់ចេញរបស់លោកពីគណៈបកសង្គ្រោះជាតិអាចនាំឲ្យធ្លាក់សំឡេងនៃការគាំទ្រក្នុងចំណោមអតីតខ្មែរក្រហមនៅពេលការបោះឆ្នោតខាងមុខនេះលោកបន្តថាអតីតខ្មែរក្រហមភាគច្រើននៅទីនេះតែងតែបារម្ភពីសង្គ្រាមក្រោយការបោះឆ្នោតការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីគាត់តែងតែខ្លាចខ្លាចសង្គ្រាមការផ្លាស់ប្ដូររបបមួយមួយគឺគាត់ខ្លាចហើយគាត់អត់ចង់ជួបប្រទេសកន្លែងហ្នឹងទៀតទេហ្នឹងខ្ញុំនិយាយអត់ដល់បរិយគាត់ចង់ជួបកន្លែងហ្នឹងប្រជាជនភាគច្រើនដែលខ្ញុំដើរធ្វើការកន្លងមកវាភាគច្រើនគាត់គិតចឹងអនុភូមិកណ្ដាលក្រោមលោកអ៊ំម៉េងដែលជាអតីតខ្មែរក្រហមផងដែរមានប្រសាសន៍ថានៅក្នុងភូមិកណ្ដាលក្រោមមានប្រជាពលរដ្ឋជាង400នាក់ហើយភាគច្រើនជាអតីតខ្មែរក្រហមលោកបន្តថាពួកគាត់មានចំណេះដឹងក្នុងការសម្រេចចិត្តបោះឆ្នោតឲ្យគណៈបកណាមួយដោយមិនមានភាពភ័យខ្លាចនឹងការគំរាមកំហែងអត់មានអ្នកណាទៅប្រខិតប្រខំគាត់នេះគេឲ្យសិទ្ធិសេរីភាពរបស់គាត់មកឲ្យគាត់មើលឃើញថាណាល្អជាងណាអញ្ចឹងគាត់បោះណុយតាកតងនឹងបញ្ហាមិនមានទឹកប្រើប្រាស់និងបណ្ដាញអគិសនីតភ្ជាប់ចូលមកក្នុងភូមិអនុភូមិរូបនោះក៏មានចម្ងល់ដែរថា
ហេតុអ្វីមិនមានភ្លើងតបជាប់សម្រាប់ការប្រើប្រាស់នៅក្នុងភូមិរបស់លោកលោកបន្តថាកន្លងទៅមានការលើកឡើងពីបញ្ហាទាំងនេះជាបន្តបន្ទាប់ទេខ្ញុំឆ្ងល់ទៅនឹងដែរភ្លើងខ្ញុំនៅដាក់តាមផ្លូវនេះស្នើសុំវាយូរដូចគេអត់ដាក់ចូលក្នុងមានមូលហេតុលោកបានឲ្យដឹងទៀតថាភូមិមួយចំនួនទៀតដែលជាតំបន់អតីតខ្មែរក្រហមកំពុងរស់នៅក៏មិនមានភ្លើងប្រើប្រាស់នោះទេលោកវង្សសុភ័ក្រមេឃុំអន្លង់វែងដែលជាអតីតខ្មែរក្រហមដែរនោះបានបដិសេធមិនឆ្លើយតបនឹងសំណួររបស់ VOA តាក់ទងនឹងការត្អូញត្អែរបស់ប្រជាពលរដ្ឋលើកង្វះខាតទឹកនិងអគ្គិសនីប្រើប្រាស់ចេះដល់សួរតែអត់ចេះដល់ស្រាយលោកក៏បានបដិសេធមិនអត្ថាធិប្បាយពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងធ្វើឡើងនៅខាងមុខនោះទេនៅក្នុងឃុំអន្លង់វែងកាលពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012គណៈបកប្រជាជនកម្ពុជាឈ្នះអាសនៈក្រុមប្រឹក្សាចំនួន7ក្នុងចំណោម9អាសនៈបេក្ខជនប្រកួតប្រជែងតំណែងមេឃុំអន្លង់វែងមកពីគណៈបកសង្គ្រោះជាតិលោកទឹមហ៊ឿនមានប្រសាសន៍ថាលោកសង្ឃឹមនឹងឈ្នះតំណែងមេឃុំនៅពេលខាងមុខដោយសារប្រជាពលរដ្ឋចង់បានការផ្លាស់ប្ដូរលោកបានបន្តថាភាគច្រើនអតីតខ្មែរក្រហមចង់បានការផ្លាស់ប្ដូរតែពួកគេមិនសូវជាបញ្ចេញមុខមាត់ឲ្យដឹងនោះទេអតីតខ្មែរក្រហមពេលដឹងពេលដើមក៏ចាត់ទុកថាគាត់កនោះក៏សុបខ្លាំងដែរក៏ប៉ុន្តែដល់គាត់ស្ទង់មតិខាងថ្នាក់ដឹកនាំយូរទៅឃើញថាវាការងារវាដូចថាវាសេដ្ឋកិច្ចក៏ធ្លាក់ចុះថាវិការចំនួនចំណាយនឹងវាអត់ទល់រយៈភាពឥឡូវគាត់ចាត់ទុកថាគាត់ដូរម្ដងដើម្បីចង់និយាយពីរួមអ្នកដឹកនាំថ្មីដើម្បីកាលោកមានទម្រង់បែបបននៃការងារដូចថាប្រែប្រួលដើម្បីឲ្យមានទម្រង់ថារីចម្រើនទៅពេលខាងមុខលោកក៏បានពន្យល់ប្រាប់ទៅអតីតខ្មែរក្រហមថាมันអាចមានសង្គ្រាមនោះទេប្រសិនបើគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតខ្ញុំបានធ្លាប់ឮប្រជាពលរដ្ឋមួយចំនួនគាត់មានភ័យខ្លាចដែរដោយសារការណាស់បើគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតខ្លាចសង្គ្រាមខ្ញុំក៏បានបញ្យល់គាត់វិញត្រង់ថាអញ្ចេះគេថាបើនិយាយពីគណៈបកសង្គ្រោះជាតិគ្មានធនធានគ្មានគ្រឿងសម្ភារៈវុធសម្រាប់ឆ្លើយតបជាមួយនឹងគណៈបកប្រជាជនមានអំណាចទេព្រោះគណៈបកប្រជាជនគាត់មានអំណាចគាត់មានទួនាទីការងារគ្រប់គ្រងផ្នែកយោធាឬក៏សណ្ដាប់ធ្នាប់សង្គមអីការងាររដ្ឋបាលឯក៏នៅលើគាត់មានអាវុធជាតិផ្ទុះគួរបញ្ជាក់ថាក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2012គណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រច្រើនរហូតទទួលបានអាសនៈប្រមាណ 8,300 អាសនៈក្នុងចំណោមអាសនៈក្រុមប្រឹក្សាជាង 11,000 គណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សដែលច្របាច់ចូលគ្នាបង្កើតជាគណៈបកសង្គ្រោះជាតិទទួលបានអាសនៈក្រុមប្រឹក្សាសរុបចំនួន 2,955 និងតំណែងមេឃុំចៅសង្កាត់តែចំនួន40ប៉ុណ្ណោះរាយការណ៍ពីស្រុកអន្លង់វែងខេត្តឧត្តរមានជ័យខ្ញុំសុននរិន VOA មកភាពខាងប្រាក់ឈ្នួលនិងការព្យាករពីការធ្លាក់យ៉ាងខ្លាំងក្នុងវិស័យសំណង់កំពុងងើបចេញជាបញ្ហាដ៏សំខាន់មួយមុនពេលការបោះឆ្នោតឃុំសង្កាត់ដែលធ្វើឡើងនៅខែមិថុនាខាងមុខនៅក្នុងប្រទេសកម្ពុជានាងម៉ូលីនីប៉ាន់រាយការណ៍រឿងនេះពីរាជធានីភ្នំពេញហើយលោកចឹងពូជីនជូនសេចក្តីប្រែសម្រួលដូចតទៅប្រាក់ឈ្នួលទាបនៅក្នុងឧស្សាហកម្មសំណង់នៅតែកើតមានថ្មីបើសំណង់រីកលូតលាស់ហើយនឹងការរីកលូតលាស់សេដ្ឋកិច្ចដ៏ឆាប់រហ័សក្នុងរយៈពេលប្រមាណឆ្នាំថ្មីថ្មីនេះក៏ដោយពួកកម្មករសំណង់រកប្រាក់បានតិចតួចគឺចាប់ពីចំនួន 10,000 រៀលឡើងទៅក្នុងមួយថ្ងៃធនាគារពិភពលោកបានប្រាប់ឲ្យដឹងថាកម្ពុជាបានរក្សាអត្រារីកចម្រើនជាមធ្យម 7.6% ពីចន្លោះឆ្នាំ1994និងឆ្នាំ2015ហើយត្រូវគេរំពឹងនឹងថិតនៅតែរីកចម្រើនយ៉ាងខ្លាំងប្រហែល 7% ក្នុងរយៈពេលជាង2ឆ្នាំទៀតនេះថ្វីបើប្រាក់ឈ្នួលនៅតែមានកម្រិតទាបយ៉ាងខ្លាំងក៏ដោយរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនជារឿយៗបានសង្កត់លើសំណង់ដែលជាអ្នកផ្ដល់ការងារដ៏សំខាន់មួយសម្រាប់មនុស្សក្រីក្រនៅតាមទីជនបទដែលជាផ្នែកមួយនៃយុទ្ធសាស្ត្រសេដ្ឋកិច្ចរបស់ខ្លួនដែលផ្អែកលើសសរស្តម្ភ4គឺសម្លៀកបំពាក់កាត់ដេរអង្គការទេសចរនិងសំណង់ទោះជាយ៉ាងណាក៏ដោយបញ្ហាដែលកំពុងស្មុគស្មាញគឺការវិភាគដោយក្រុមហ៊ុន Epen ដែលកំពុងទស្សទាយពីការបញ្ចប់ភាពលូតលាស់ខាងសំណង់ដោយការធ្លាក់ចុះរហូតដល់ 50% នៃតម្លៃទីផ្សារនៅពេលបច្ចុប្បន្ននេះនៅក្នុងឆ្នាំនេះសំណួរអំពីការទទួលបានប្រាក់ឈ្នួលស្មើគ្នាសម្រាប់ស្ត្រីនៅការដ្ឋានសំណង់កំពុងលេចចេញឡើងជាផ្នែកមួយនៃយុទ្ធនាការដើម្បីធ្វើឲ្យប្រសើរឡើងនៅបទដ្ឋានឧស្សាហកម្មសំណង់មុនការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាហើយនឹងការបោះឆ្នោតជាតិនៅកំណត់ពេលខែកក្កដាឆ្នាំក្រោយលោកស្រីចកយឿន
ជាកម្មករធម្មតាធ្វើការពេលថ្ងៃគ្មានជំនាញដែលធ្វើការជាមួយប្តីរបស់អ្នកស្រីនៅការដ្ឋានសំណង់នៅក្នុងរាជធានីភ្នំពេញដោយរកប្រាក់មិនលើសពី $4.50ទៅ $5ក្នុងមួយថ្ងៃបូកនឹង$0.50ក្នុងមួយម៉ោងសម្រាប់ការធ្វើការលើសម៉ោងក៏ប៉ុន្តែអ្នកស្រីកម្របានទទួលប្រាក់ឈ្នួលតានពេលវេលាដែលធ្វើឲ្យមានការលំបាកសម្រាប់អ្នកស្រីដើម្បីទទួលបានការថែទាំសុខភាពនិងសេវាកម្មផ្សេងៗទៀតនៅពេលត្រូវការអ្នកស្រីបាននិយាយថាយើងទួងសោចង់គេប្រើតនាក៏យើងគេប្រើបានណាយើងមិនអាចមានសិទ្ធបើយើងតវ៉ាជាមួយគេគឺគេដកយើងនេះជាការពិបាកមួយដែលអ្នកស្រីក៏បានគិតគូរពីការខិតចូលមកដល់នៃការបោះឆ្នោតឃុំសង្កាត់ដែរអ្នកស្រីបាននិយាយបន្ថែមទៀតថាខ្ញុំចង់ឲ្យរដ្ឋាភិបាលពិនិត្យមើលជីវភាពរបស់កម្មករសំណង់ហើយសូមឲ្យនិយោជកបង្កើនប្រាក់ឈ្នួលរបស់យើងជាពិសេសសម្រាប់យើងជាមនុស្សស្រីទៅផ្ដល់ពីថាជាពីដីទៅជាម្ចាស់ក្រុមហ៊ុនអីចឹងណាឲ្យគាត់ឲ្យតម្លៃកម្មករនឹងឲ្យបានឡើងថ្លៃជាងទីផងពួកខ្ញុំពិបាកណាស់ធ្វើការយ៉ាប់ធ្វើការដូចជាក្រុមចឹងកម្លាំងពលកម្មស្រីមិនធ្វើការដូចក្រុមលោកស្រីមូសុខហួរអិសរជនជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងបាននិយាយថាប្រាក់ឈ្នួលជាបញ្ហាដ៏សំខាន់មួយដែលកំពុងប៉ះពាល់ជីវិតប្រចាំថ្ងៃរបស់កម្មករនិងក្រុមគ្រួសាររបស់កម្មករដែលត្រូវការប្រាក់ឈ្នួលដើម្បីចំណាយលើកិច្ចការសំខាន់ក្នុងជីវិតដូចជាការថែទាំសុខភាពម្ហូបអាហារការដឹកជញ្ជូននិងឈ្នួលផ្ទះលោកស្រីមូសុខួរបានមានប្រសាសន៍ទៀតថាក្នុងឆ្នាំ2018យើងនឹងពិភាក្សាអំពីបញ្ហាធំៗដែលកំពុងប៉ះពាល់ដោយផ្ទាល់ដល់ប្រាក់ឈ្នួលរបស់កម្មករយើងនឹងពិភាក្សាអំពីការងារសមរម្យប្រាក់ឈ្នួលសមរម្យដែលមានន័យថាដើម្បីកាត់បន្ថយភាពក្រីក្រនៅកម្រិតមូលដ្ឋានកម្មករសំណង់នៅក្រោមគណៈបកសង្គ្រោះជាតិដូចជាកម្មករដទៃទៀតដែរពួកគេមានសិទ្ធិធ្វើកោតកម្មការទៀមទាប្រាក់ឈ្នួលកាន់តែខ្ពស់ឡើងបាននាំឲ្យមានការបង្ក្រាបបង្ហូរឈាមទៅលើការតវ៉ាប្រឆាំងនៅតាមផ្លូវដែលមានមនុស្សយ៉ាងហោចណាស់ក៏4នាក់បានត្រូវបាញ់សម្លាប់ដោយពួកអាជ្ញាធរនៅដើមឆ្នាំ2014លោកសេងមូសុខហួរបានមានប្រសាសន៍ទៀតថាអំណាចរបស់កម្មកររបស់សហជីពគឺការធ្វើកោតកម្មរបស់គេប្រសិនបើលោកអ្នកដកហូតអំណាចរបស់ពួកគេនៅក្នុងការធ្វើកោតកម្មដូចជាលោកអ្នកកម្រិតឱកាសរបស់ពួកគេតើនរណាទទួលប្រយោជន៍មកពីការដកហូតអំណាចនេះគឺនយោជកលោកស្រីបានមានប្រសាសន៍បន្តទៀតថាការនេះមិនមែនមានន័យថាយើងចង់លើកដំកើងការធ្វើកោតកម្មទេយើងចង់បានការអភិវឌ្ឍដ៏ត្រឹមត្រូវមួយអ្នកនាំពាក្យរដ្ឋាភិបាលបានបដិសេធមិនធ្វើអត្ថាធិប្បាយលោកយ៉ាងធីអគ្គលេខាធិការសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើកម្ពុជាបាននិយាយថាការបោះឆ្នោតនៅពេលខាងមុខជាការសំខាន់មួយហើយបញ្ហាប្រាក់ឈ្នួលនឹងត្រូវលើកឡើងនៅពេលដែលសញ្ញាឆ្នោតមកពីពួកកម្មករនិងកំណត់ថាតើនរណានឹងឈ្នះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នោះលោកនិយាយទៀតថារដ្ឋាភិបាលបានដឹងយ៉ាងច្បាស់ថាច្បាប់ប្រាក់ឈ្នួលប្រសើរឡើងនឹងស្មើគ្នាមានរួចហើយទោះជាយ៉ាងណាក៏ដោយការអនុវត្តនិងការពង្រឹងអាស្រ័យលើឆន្ទៈនយោបាយហើយថាតើការអនុវត្តបែបនេះនឹងផ្ដល់ប្រយោជន៍ដល់ពួកអ្នកនយោបាយដែរឬទេលោកនិយាយទៀតថានៅក្នុងការបោះឆ្នោតនេះខ្ញុំគិតថាតើរដ្ឋាភិបាលចង់ធ្វើដែរឬទេពួកគេត្រូវតែពិចារណាគ្រប់ចំណុចពីព្រោះតែការបោះឆ្នោតនីមួយៗសម្រាប់គណៈបកមានសារៈសំខាន់ណាស់លោក William Conlin នាយកប្រចាំប្រទេសរបស់មជ្ឈមណ្ឌលសាមគ្គីភាពបាននិយាយថាភាពខុសគ្នានៃប្រាក់ឈ្នួលរវាងបុរសនិងស្ត្រីមិនត្រូវមានទេលោកនិយាយទៀតថាការនេះប្រឆាំងនឹងច្បាប់ប្រឆាំងនឹងការពុតដែលប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នលើអនុសញ្ញារបស់អង្គការពលកម្មអន្តរជាតិលើប្រាក់ឈ្នួលស្មើគ្នាលោកនិយាយបន្តទៀតថាក៏ប៉ុន្តែអ្វីដែលពួកគេធ្វើពួកគេបែងចែកការងារខុសៗគ្នាដូច្នេះពួកគេអាចអនុវត្តនឹងធ្វើការងារដូចគ្នាឬកិច្ចការដូចគ្នាក៏ប៉ុន្តែពួកគេអាចផ្ដល់មុខងារខុសៗគ្នាលោកនិយាយទៀតថាការនេះអាចឲ្យពួកគេជៀសវាងច្បាប់ប្រាក់ឈ្នួលស្មើគ្នាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីន VOA អនុណេនជីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណចិនដា
ស្ត្រីរាប់រយនាក់បានស្លៀកសម្លៀកបំពាក់ពណ៌សដើរជាក្បួននៅក្នុងរដ្ឋធានីនៃប្រទេសវេណេស៊ុយអេឡាកាលពីថ្ងៃសៅរ៍ដែលជាការតវ៉ាប្រឆាំងរយៈពេលជាង1ខែប្រឆាំងនឹងប្រធានាធិបតីនីកូឡាស់ម៉ាឌូរ៉ូបាតកម្មការពីថ្ងៃសៅរ៍ម្សិលមិញដែលដឹកនាំដោយពួកមេដឹកនាំគណៈបកប្រឆាំងនិងសមាជិកសភាបានដើរទៅកាន់ក្រសួងមហាផ្ទៃដោយប្រកាសប្រឆាំងការបង្ក្រាបអស់រយៈពេលជាង1ខែនៅពេលដែលពួកបាតកោបានទទួលរងការបាញ់ប្រហារដោយឧស្ម័នមហាទឹកភ្នែកពីកងកម្លាំងសន្តិសុខបាតកម្មនេះបានកើតឡើងមួយថ្ងៃបន្ទាប់ពីយុវជនម្នាក់បានត្រូវបាញ់ចំក្បាលនៅក្នុងអន្លង់នៃការប៉ះទង្គិចរវាងបាតកោនិងកងកម្លាំងសន្តិសុខដែលបានធ្វើឲ្យចំនួនមនុស្សស្លាប់មកពីការប៉ះទង្គិចគ្នានៅក្នុងរយៈពេលជាង5សប្តាហ៍កន្លងមកនេះឡើងដល់37នាក់លោក HR McMaster ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបានជួបជាមួយលោក Julio Borges ប្រធានរដ្ឋសភាជាតិ Venezuela នៅក្នុងរដ្ឋធានី Washington កាលពីថ្ងៃសុក្រដើម្បីពិភាក្សាពីវិបត្តិដែលកំពុងកើតមានឡើងហើយតម្រូវឲ្យរដ្ឋាភិបាលគោរពរដ្ឋធម្មនុញ្ញរបស់ខ្លួនរដ្ឋបាលរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កំពុងស្នើកាត់បន្ថយថវិកាយ៉ាងខ្លាំងដល់ការិយាល័យទូតត្រាថ្នាំញៀនរបស់សេតាវិមានឯកសារថវិកាឆ្នាំ2018មកពីការិយាល័យរៀបចំចាត់ចែងនឹងថវិកានិងកាត់បន្ថយថវិកាសម្រាប់ការិយាល័យគោលនយោបាយទូតត្រាថ្នាំញៀនពីចំនួន364លានដុល្លារមកត្រឹម24លានដុល្លារសំណើនេះអំពាវនាវឲ្យលុបចោលសហគមន៍គ្មានថ្នាំញៀននិងកម្មវិធីប្រឆាំងការជួញដូរថ្នាំញៀនរបស់ការិយាល័យ ONDCP ដែលបានទទួលការគាំទ្រពីគណៈបកទាំងពីរនៅក្នុងរដ្ឋសភាការសម្លាប់និស្សិតផ្នែកសារព័ត៌មាននៅបរិវេណសាកលវិទ្យាល័យហើយនឹងការចាប់ខ្លួននិស្សិតពេទ្យស្រីម្នាក់ដែលត្រូវបានគេចាត់ប្រកាន់ថាបានរៀបចំផែនការធ្វើការវាយប្រហារអត្តឃាតបានសង្កត់ពីការព្រួយកង្វល់ថាយុវជនដែលបានទទួលការសិក្សាអប់រំជាន់ខ្ពស់ខ្លះរបស់ប្រទេសប៉ាគីស្ថានកំពុងត្រូវគេទាក់ទាញឈ្មោះទៅកាន់លទ្ធិជ្រុលនិយមហិង្សាពួកបះបោលអាល់សាបាបនៃប្រទេសសូម៉ាលីបានកាត់ក្បាលទាហានរដ្ឋាភិបាល2នាក់ដែលពួកគេចាប់បានកាលពីថ្ងៃសៅរ៍នៅជិតទីក្រុងម៉ាហាដេដែលស្ថិតនៅចម្ងាយ35គីឡូម៉ែត្រពីទីក្រុងយ៉ាហូនេះតាមការបញ្ជាក់របស់ពួកមន្ត្រីនិងអ្នកឃើញហេតុការណ៍ផ្ទាល់នឹងភ្នែកប្រាប់ VOA មន្ត្រីនោះបាននិយាយថាពួកជនសកម្មប្រយុទ្ធបានស្កាត់រថយន្តដឹកអ្នកដំណើរស៊ីវិលមួយគ្រឿងដែលក្នុងនោះទាហាន2នាក់របស់រដ្ឋាភិបាលបានស្ថិតនៅក្នុងនោះហើយពួកគេបានបង្ខំទាហាននោះឲ្យចេញពីរថយន្តបាននាំទៅកាន់ភូមិមួយនៅក្បែរនោះហើយបានកាត់ក្បាលរបស់ពួកគេពីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី